សួរបងប្អូនថ្ងៃនេះឲ្យថ្ងៃទី10ខែ6បងប្អូនហើយ2026ហើយឥឡូវនេះគឺមកចុះអីមកដល់ចការទៀតហើយវីដេអូមានតែដដែលបាទឥឡូវយើងគិតថាឃើញថាថ្ងៃមុនហ្នឹងបាញ់ថ្នាំស្មៅឥឡូវថ្ងៃនេះមកមើលថ្នាំស្មៅមកមើលស្មៅវាងាប់ប៉ុណ្ណាឯប៉ុណ្ណាអញ្ចឹងបងប្អូនបាទឥឡូវនេះឃើញថាមកមើលនេះឃើញស្មៅរឿងស្រឡះហើយបងប្អូនមើលស្រឡះចេះនៅក្នុងខែ6ថ្ងៃទី10 2026យើងហ្នឹងបងប្អូនហើយឃើញថានៅផ្លែយើងនៅតាឲ្យយើងរើសរ៉ក់អញ្ចឹងបងប្អូនអញ្ចឹងផ្លែនេះអត់ស្អាតទេវគ្គផ្លែនេះកមេកមមើលរៀងអីវ៉ាន់ហ្នឹងរៀងអត់ស្អាតទេហើយតម្លៃលក់បានហើយកាលក្នុងថ្ងៃទី5ហ្នឹងខ្ញុំលក់បាន1គីឡូ3700អាហ្នឹងយ៉ាប់មើលដែរវាខ្មៅហើយបើគេអ្នកស្អាតបាន4000បាទឥឡូវថ្ងៃនេះចុះមកមើលហ្នឹងវាអត់មានមើលអីមើលតែមកមើលស្មៅដែលយើងបាញ់វគ្គមុនហ្នឹងបាញ់ស្មៅវគ្គមុនបន្ទាប់ពីបាញ់ស្មៅវគ្គមុនរួចឥឡូវថ្ងៃនេះវាមលងបានប្រហែលជា10ថ្ងៃហើយមួយអាទិត្យហើយមិនទាន់បាន10ថ្ងៃបាទអីមើលស្មៅឃើញថាលីងតែស្មៅនេះអត់ងាប់បានស្អាតទេបងប្អូននេះនៅខៀវៗឯដោយសារយើងបាញ់រៀងប្រហើរដាក់ថ្នាំស្ទើយើងអត់ហ៊ានដាក់ថ្នាំខ្លាំងទេបាទហើយមើលផ្លែបងប្អូននេះបងប្អូនណាមាននៅផ្លែអញ្ចឹងអត់នេះនៅក្នុងខែ6អញ្ចឹងយើងចន្ទីនេះតដល់ខែ7បានអស់ផ្លែឆ្នាំតែមិញខ្ញុំតតែខែ5ពាក់កណ្ដាលខែ5ហ្នឹងគឺអស់ផ្លែលលីងហ្មងអញ្ចឹងឆ្នាំនេះអីនៅផ្លែដោយសារមូលហេតុឆ្នាំនេះដែលកាលដើមឆ្នាំដែលយើងប្រមូលផលដែលយើងនេះហ្នឹងយើងបានដាក់ជីដាក់អីបានដល់អញ្ចឹងធ្វើឲ្យផ្លែហ្នឹងអីនៅមានវាដើមនៅមានកម្លាំងបងប្អូនអាផ្ការយដែលខ្មៅយើងថាអង្កាលក្នុងអំឡុងខែ3ខែអីហ្នឹងវាខូចហ្នឹងស្រាប់តែវាមករិចឥឡូវនេះរិចមានផ្លែមានអីឲ្យយើងបានតទឹកទៀតចឹងហើយខាងបងប្អូនយ៉ាងម៉េចដែរតែនៅខេត្តឆ្ងាយឬមួយក៏នៅតំបន់ណាចិត្តខ្ញុំដែរក៏ដោយតើនៅបានបេះអត់ក្នុងអំឡុងខែ6ពាក់កណ្ដាលខែ6នេះហើយឆ្នាំនេះបើនិយាយឲ្យដល់ទៅយើងបានលះរូតរះធ្វើតាំងពីស្មៅជាងឆ្នាំតមិញណាបងប្អូនដោយសារឆ្នាំតមិញយើងខណៈបេះផ្លែក្នុងខែ5រួចប្រឡែងចោលទី2ទឹកភ្លៀងវាដើមដៃខ្លាំងក្នុងអំឡុងខែ3អីហ្នឹងគឺភ្លៀងមករហូតអញ្ចឹងស្មៅដុះធ្វើអត់ទាន់ស្មៅនិយាយពីស្មៅឡើងលិចចន្ទីអញ្ចឹងចន្ទីនៅសល់តិចសល់ប្រហែលថា10%អញ្ចឹងវាយើងខ្ជិលរើសស្មៅចោលដោយសារស្មៅខ្លាំងពេកអត់ហ៊ានចូលរើសខ្លាចសัตว์នៅខាងក្នុងអញ្ចឹងឆ្នាំនេះមិនឲ្យដូចឆ្នាំតែមិញទេកាលណាចាប់ដើមស្មៅយើងស្មៅខ្មងជើងគឺចុះបាញ់ហ្មងយើងបាញ់យើងដាក់តាថ្នាំ48ហ្នឹងទៅលាយជាមួយកញ្ជីបទឹក48 3លីត្រ2លីត្រកន្លះមកដងវា5លីត្រដាក់ជាមួយកញ្ជីបទឹកម្ដបមកក្នុង1200លីត្រយើងហ្នឹងដាក់ឲ្យបងប្អូនមកអេមឃើញស្រឡះចេះហ៎បងប្អូនបើឆ្នាំតែមិញមិនអញ្ចឹងទេអញ្ចឹងអានេះយើងបាញ់អានេះម្ដងនៅក្នុងខែ9ចូលខែ10យើងបាញ់ម្ដងទៀតចាប់ដើមបាញ់ម្ដងទៀតយើងដាក់ជីជើងក្រោមហើយគឺហើយបងប្អូនទោះតែយើងបេះផ្លែហ្មងបងប្អូនមើលផ្លែមើលនៅពាក់កណ្ដាលខែ6នៅផ្លែយ៉ោង អីមានគេសួរខ្ញុំដែរ គេសួរថាបងឯងពជាពជាចន្ទទីទៀតមិនមែនបានគេផ្លែនោះមិនដាច់ គេជុំវិញហ្នឹងគេអត់មានផ្លែ ខ្ញុំថាអត់ពជាផង គ្រាន់តែថាឃើញផ្កាវានៅស្រស់ស្រស់ យើងគ្រាន់តែបាញ់ថែផ្កាវាមិនបន្តិចទៅ គឺរួចជាការស្រេចហើយ។ បងប្អូនមើលមើលមើល មួយតង3 4 មួយតង3 4 អត់នេះទេ មើលជើងសំខាន់ មើលចាក់ស្ដែង មើលជាកោមអញ្ចឹង គាត់មើលហើយ អាលើលើវាមានមួយក្របពីរក្រប មួយក្របពីរក្របអញ្ចឹង។ បាទ អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងឯងបងប្អូន។ បាទ ជំរាបលា។